កំណាភៈទី2ដំណើរឆ្ពោះទៅដែនដីកម្ពុជាក្រោមសមៈធ្វើដំណើរកំគិតផ្លូវឆ្ងាយឧបសគ្គទាំងឡាយគង់តែនឹងមានដំណើរត្រូវដើរទោះឆ្ងាយរាប់លានដើរមួយជំហានត្រូវគិតវែងឆ្ងាយ ដំណើរដូនតាប្រវត្តិសាស្ត្របង្ហាញយើងច្បាស់បញ្ជាក់បរិយាយដំណើរឆ្លងកាត់មេរៀនដោះស្រាយកូនចៅទាំងឡាយត្រូវកត់ចំណាំដំណើរផ្លូវខុសធ្លាប់បានឆ្លងកាត់ត្រូវចេះប្រយ័ត្នដូនតាផ្ដាយផ្ដាំ ចនបានប្រវត្តិសាស្ត្រច្បាស់ជាចងចាំដូនតាផ្ដាយផ្ដាំចំណាំកត់ត្រាកំហុសខុសឆ្គងទុកដូចមេរៀនចាស់ទុំបង្រៀនតបពីដូនតាបង្ហាញកូនចៅប្រដៅច្បាស់ថា កូនចៅខេមរាកំអយខុសទៀតពេលនេះដល់ត្រូវតម្រូវតាមក្បួនពួកចៅខ្មាំងយួននិងពួកចៅមិសិតពួកក្បត់ជាតិសាសន៍រស់នៅប្រងព្រាតមិនអាចកោងទៀតដល់ទីបំផុត ដំណើរឆ្ពោះទៅលំនៅខ្មែរក្រោមរស់នៅប្រឈមមិនចាញ់សំឡុតតស៊ូព្យាយាមនាមខេមរៈបុត្រដល់ទីបំផុតលុះបានជោគជ័យជនជាតិដើមខ្មែរក្រោមថ្ងៃទី13ខែកក្កដាឆ្នាំ2021